នេះពលកម្មឥឡូវឪពុកម្ដាយគាត់មកយើឥឡូវឲ្យអង្គុយលេងចឹងសិននៅនៅយាមនេះខ្លាចចុះទៅលេងទឹកឲ្យនៅតែក្នុងថ្នាក់ទេហើយឪពុកម្ដាយមកយើម៉ោងប៉ុន្មាន អឺហើយដល់ អូចិត្តមកយើដែរអញ្ចឹងហើយរៀបរាប់ឈ្មោះមើលអាពីពីមុខទៅមុនអូនឈ្មោះគេនោះ ខ្ញុំឈ្មោះនីសា ហើយអូននោះ កម្រេឈ្មោះកម្រេ ឈ្មោះគេឈ្មោះគេឲ្យច្បាស់តិចមើល កម្រេ កប្រេង ហើយដារី អូដានីហើយអាអូនប្រុសនោះ ឈ្មោះត្រី ឈ្មោះតឹងតកោឈ្មោះអីគេ ត្រីខ្ញុំឈ្មោះថា តឹងតកោអីគេហៅឈ្មោះអីនាមតកោ ហាភត្រីគឺ ម៉េច ហាភថាត្រី ថាភក្ត្រី បាទ យកបន្ទាប់ ខ្ញុំឈឿនភូមិគ្រូ ឈឿនអី ថាឈ្មោះវត្តធឿនវត្ថា ឈឿនវ៉ាន់ថា ធឿន ធឿន វត្ថា ធឿនវ៉ាន់ថាហើយហៅក្រៅ ភូមិ ហួងអូអាយុប៉ុន្មានហើយ 10ឆ្នាំលោកគ្រូអាយុ9លោកគ្រូ 9ហើយ10ខុសគ្នាឆ្ងាយមែនហើយអាអូនប្រុសនោះ 12 អូហើយ នេះ អីអូន ទុកមាត់អាយុប៉ុន្មាន ប្រែអាយុប៉ុន្មាន អូអញ្ចឹងអឺខុសអាយុគ្នាទាំង4នាក់រៀនថ្នាក់ផ្សេងគ្នាមែន